ពុទ្ធបរិស័ទក្នុងរាជធានីនិងមកពីបណ្ដាខេត្តនានាប្រមាណជាង 1,000 នាក់បានមកចូលរួមនៅក្នុងពិធីបុណ្យផ្កាសាមគ្គីវត្តពោព្រះបាទហៅវត្តច្បារអំពៅស្ថិតនៅខណ្ឌច្បារអំពៅស្ថិតនៅខណ្ឌច្បារអំពៅរាជធានីភ្នំពេញដើម្បីស្ដាប់ព្រះធម្មធិកល្បីៗចំនួន32ព្រះអង្គសម្ដែងព្រះធម៌ទេសនារយៈពេល1ថ្ងៃពេញដែលមានការយាងនិងនិមន្តចូលរួមពីសម្ដេចព្រះសុមេធាធិបតីនុនង៉ែតសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្ដេចព្រះឋានានុក្រមមន្ត្រីសង្ឃគ្រប់លំដាប់ថ្នាក់ផងដែរព្រះមហាបញ្ញាបតិបោព្រះសង្ឃទីប្រឹក្សាហៅសុខុនព្រះគ្រូចៅអធិការវត្តពោព្រះបាទហៅវត្តច្បារអំពៅព្រះអង្គបានមានថេរដីកាថាការរៀបចំពិធីបុណ្យផ្កាតាមបែបព្រះពុទ្ធសាសនានិងមានព្រះសង្ឃសម្ដែងធម៌ទេសនារហូត32អង្គនេះគឺសរបញ្ជាក់ឲ្យឃើញអំពីសាមគ្គីភាពរបស់ពុទ្ធសាសនាកម្ពុជាដែលប្រជាពុទ្ធបរិស័ទគ្រប់ទិសទីមកចូលរួមស្ដាប់ធម៌ទេសនាជាអវត្តរបស់សម្មាសម្ពុទ្ធដែលព្រះសង្ឃសម្ដែងទៀតសោតបាននិមន្តមកពីគ្រប់ទីកន្លែងគ្រប់ឋានៈនុក្រមដែលមិនប្រកាន់ឋានៈទូនីតិបង្ហាញពីសាមគ្គីភាពនិងភាពសុខដុមព្រះសង្ឃទីប្រឹក្សាហៅសុខុនព្រះអង្គបានមានថេរៈដីកាបន្តថាកាលណាប្រជាពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លានៅក្នុងបុណ្យដោយការគោរពនោះពុទ្ធបរិស័ទរមែងតែងតែចូលរួមចាប់មគ្គផលទៅតាមកម្លាំងសទ្ធាប្រកបដោយបញ្ញាដោយសទ្ធាទាំងអស់នោះនឹងត្រូវយកទៅកសាងប្រយោជន៍ផ្សេងៗដើម្បីកសាងជាតិនិងព្រះពុទ្ធសាសនាឲ្យមានការអភិវឌ្ឍរីចម្រើនបន្ថែមទៀតទាំងផ្នែកពុទ្ធចក្រនិងអាណាចក្រព្រះអង្គបានសង្កត់ធ្ងន់ថាបច្ច័យទាំងអស់ដែលបានពីពិធីបុណ្យនេះនឹងយកទៅចូលរួមកសាងសាលាឆាន់មួយដែលមានតម្លៃប្រមាណជា300,000 ដុល្លារដើម្បីជាប្រយោជន៍ក្នុងព្រះពុទ្ធសាសនានិងចំណែកមួយទៀតគឺផ្ដល់នៅអាហារសម្រាប់ពុទ្ធបរិស័ទនិងជនទុរគតក្រីក្រប្រមាណជាជាង3,000នាក់